វិភាកថាសាលោកសរខេងហាក់មិនគ្រប់ត្រលលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីសកម្មជនដេកលីសារតុលាការខេត្តកោះកុងតម្លាការចោតប្រកាណពួកគាត់តុលាការបំបញ្ញសវនាកការសកម្មជនបកប្រឆាំងចំនួន42នាក់ជា7 ប្រជាជនសែននឹងទៅភូមិនៅតាមខែមករាខាងមុខរួមនឹងពលមានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសោមជួនពលមានពុស្ដាបាទលោកដានាងកញ្ញាចទីមត្រីអ្នកវិភាននយោបាយអង្គថាសារលោកសកខេងអនុប្រធានគណៈបកកណ្ដាលអំណាច បង្រាញច្បាស់អំពីការមិនគ្រប់ត្រលហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីឡើយបាទពីរដ្ឋធីនីវ៉ាស៊ុនតុនលោកទីនសាការយារៀបការជុំវិញពព័រនេះលោកសော့ខេនបានចេញសារចិលឹកដំបងហាក់បញ្ចាប់អារម្មណ៍ឬគ្រប់ត្រលហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីអាណត្តិក្រោយឡើយទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបេក្ខភាពនាយករដ្ឋមន្ត្រីមានច្រើនរូបរួមទាំងកូនប្រុសរបស់លោកសော့ខេនផងក៏ដោយចា៎ លោកសកខេញបានសរសេរនៅក្នុងលិខិតចោះថ្ងៃទី7ធ្នូថាលោកនៅតែគោរពនិងគាំទ្រសេចក្តីសម្រេចរបស់មហាសន្និបាតនិងសន្និបាតរបស់គណៈបកប្រជាជនកម្ពុជាក្នុងការជ្រើសតាំងលោកហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាជានាយរដ្ឋមន្ត្រីសម្រាប់អាណត្តិនេះនិងអាណត្តិបន្តបន្តទៀតលោកសកខេញសរសេរបន្ថែមថាចំពោះការជ្រើសបកភិបនាយរដ្ឋមន្ត្រីនៅពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាដែលលោកហ៊ុនសែនជាប្រធាន លិខិតរបស់លោកសខេងនេះខុសពីម न्त्री ហៃហោមរបស់លហ៊ុនសែនដល់ចេញញាត់គមត្រូលលហ៊ុនម៉ាណែតជាបែកភិបនាយរដ្ឋមន្ត្រីជាបន្តបន្ទាប់ក្រោយពីលហ៊ុនសែនបានប្រកាសជាសាធារណៈកាលពីសប្តាហ៍មុនលោកសខេងមិនបានលើកឈ្មោះលហ៊ុនម៉ាណែតឬគមត្រូលលហ៊ុនម៉ាណែតជាបែកភិបនាយរដ្ឋមន្ត្រីសម្រាប់អាណត្តិក្រោយដោយសាររបស់ម न्त्री ជន់គពស់កណាបកកណ្ដាលអំណាចផ្សេងទៀតឡើយទាក់ទងនឹងបញ្ហានេះនិវិធនយោបាយនៅប្រទេសខ្លួននៅក្រៅប្រទេសលកំសុក មានប្រសាសន៍ថាសាររបស់លោកសខេងនេះបង្ហាញកាន់តែច្បាស់ថាផ្ទៃក្នុងគណៈបកកណ្ដាលដឹកនាំកម្ពុជាដៃបាក់ហើយក៏មិនទាន់មានការសម្រេចពីផ្ទៃក្នុងបកទាំងស្រុងពីករណីលហ៊ុនម៉ាណែតជាបេក្ខភាពនាយរដ្ឋមន្ត្រីដែរសាររបស់លោកសខេងបង្ហាញពីការគ្រប់គ្រងលោកហ៊ុនសែនជាបេក្ខជននាយរដ្ឋមន្ត្រីពីគណៈបកប្រជាជនកម្ពុជាដោយគ្មានលក្ខខណ្ឌក៏ប៉ុន្តែសម្រាប់លោកហ៊ុនម៉ាណែតវិញគាត់បង្ហាញអំពីការសមរម្យสมบูรณ์ ក្នុងផ្ទៃក្នុងគណៈបកប្រជាជនជាមុនប្រសិនបើគណៈកម្មការចិនត្រីរបស់គណៈបកប្រជាជនកម្ពុជាសម្រេចបែបណាគាត់ក៏យល់ស្របបែបនោះមានន័យថាករណីហ៊ុនម៉ាណែតជារឿងដែលត្រូវពិភាក្សាផ្ទៃក្នុងជាចាំបាច់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបញ្ជាចិលទឹកទី2ទៀតនៅក្នុងពិធីសម្ពោធផ្លូវជាតិលេខ11នៅខេត្តប្រៃវែងថាបេតិជននាយករដ្ឋមន្ត្រីនោះគឺមានចានក្រៅពីកូនប្រុសរបស់លោកគឺមានកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងការបរទេសលោកទឿបាញ់កូនប្រុសរបស់ប្រធានព្រឹទ្ធសភាលោកសៃឈុំនិងកូនប្រុសរបស់អនុប្រធានទី1ព្រឹទ្ធសភាលោកជាមយៀបជាដាមក៏អាចចូលឈ្មោះក្នុងដំណែងគំពូលនេះបានដែរបើសិនជាពួកគេត្រូវបានជ្រើសរើសពីគណៈកម្មការអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជា ការនេះហ៊ុនសែនអត់ស្ឡប់ទេប៉ុន្តែហ៊ុនរ៉ាតក៏តាមកំហុសឯមួយខ្ញុំមិនអាចបន្តគ្រប់គ្រងកូនរបស់ខ្ញុំក្នុងពេលដែលគេប្រព្រឹត្តនៅកំហុសដែលធ្វើឲ្យបាក់បាត់បង់ប្រជាប្រិយភាពនោះទេអាចទេនឹងនិយាយគ្រាឲ្យច្បាស់នៅកន្លែងនោះប៉ុន្តែដោយសារតែការញុះញង់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយជាពិសេសនៅជុំវិញសរខេងហ៊ុនសែនសរខេងហ៊ុនសែនហើយមែនអាចច្រងាយមួយណានោះស្ថាបត្យសរខេងនឹងគឺថាឲ្យកាយសំឡាងហ៊ុនសែនផ្នែកគ្រួសារ ចំពោះការអះអាងរបស់លৌហុនសាននេះលោកកឹមសុខបញ្ជាក់ថាទោះបីជាលោកហ៊ុនសែនប្រកាសឈ្មោះកូនៗរបស់មន្ត្រីជំនួសគណៈបកកណ្ដាលនាយកដីទៀតអាចចូលឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីក្ដីតែគេអាចដឹងរុចទៅហាយថាលោកចង់ផ្ទេអំណាចជានាយករដ្ឋមន្ត្រីនេះឲ្យកូនរបស់លោកលោកបន្តថាផែនការរបស់លৌហុនសាននេះគឺចង់ផ្ទេតំណែងនាយករដ្ឋមន្ត្រីតពុជពងវងរកល ក្រមដែលបានគ្រប់គ្រងតាមខ្ញុំស្ទុំមើលមានច្បាស់ទាំងមានក្រមលោកសាខេងទាំងក្រមផ្សេងៗទៀតសូម្បីតែក្រមលោកទាសបានក៏ទំនងជាបានគ្រប់គ្រងដែរក្រមម៉ែនសម្អនក៏ទំនងជាបានគ្រប់គ្រងដែរហើយមានក្រមយុទ្ធបិទចាស់ចាស់ របស់លោកហ៊ុនសែនមួយចំនួនទៀតដែលនៅក្នុងអាចិនត្រៃក៏ប្រតែអត់មានទួលនីតិសំខាន់នៅក្នុងរដ្ឋភិបាលតែបានដាក់កូនក្មួយរបស់ខ្លួនទៅតាមខេត្តនានាដឹកនាំជាភិបាលខេត្តអភិបាលខេត្តរងក៏តំណងជាមិនគ្រប់ត្រដែរដូច្នេះអ្នកមិនគ្រប់ត្រច្រើនក្រុមម្លោះហើយលោកសខេងមិនអាចប្រកាសគ្រប់ត្រនៅពេលដែលមានការសំរាប់សមរួលក្នុងផ្ទៃក្នុងឲ្យយល់គ្នាបានទេ ពេលប៉ុននឹងលោកហ៊ុនម៉ាណែតនេះដែរព្រះចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាប្រតិជន60សវ annt មានថ្នាក់ដឹកការថាលោកហ៊ុនម៉ាណែតមិនមែនជាបុគ្គលមានចរិយាសម្បត្តិល្អគ្រប់ក្រាន់សម្រាប់ដឹកនាំប្រទេសនេះទៅអនាគតឡើយព្រះអង្គបានបន្ថែមថាលោកហ៊ុនម៉ាណែតទោះបីជាបានបញ្ចប់ការសិក្សានៅសរអឺមរិចផ្នែកយោធាក្តីតែព្រះអង្គបញ្ជាក់ថាហ៊ុនម៉ាណែតមានចរិតបដិការមិនខុសពីអពុកឬស្លកឈើមិនជ្រុះឆ្ងាយពីកុលឡើយខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានីវ៉ាសਿੰតន បានលោកនាងកញ្ញាចិត្តិមត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសរ័យពីរដ្ឋទីនីវ៉ាសិនតុនសហរដ្ឋអាមេរិកនៅខេត្តកោះកុងឯណវិញតํานាងប្រជាពលរដ្ឋ២នាក់ដែលមានវិវាទដេតលីនិងអ្នកមានអំណាចនៅស្រុកស្រាំប៊ឺស្នើសុំឲ្យតឡការខេត្តកោះកុងទម្លាក់ចោលការចោលប្រកាសលើពួកគាត់ក្រោមបទចោតញុះញង់និងបរិហាកេរចិះសាធរណៈ មន្ត្រីសង្គមស៊ីវររំពឹងថាតុលាការនៅព្រឹត្តិ្ធមមើលរឿងនេះនឹងផ្ដាល់យុទ្ធធមជូនដល់ពួកគាត់ទាំងពីរនាក់បាទភិរតធីនីវ៉ាសុងតុនលោកមានរដ្ឋរាជការជួយវិញពរមីនេះការស្នើសុំឲ្យទម្លាក់ចោលបົດចោល នៅក្នុងសំណុំរឿងព្រំប្រទាននេះធ្វើឡើងបន្ទាប់ពីដំណាងប៉ូលិសមានចំនួនដីធ្លី2អ្នកនៅឃុំជីខោក្រ ाम ស្រុកស្រះអំបលគឺលោកស្រីផៅញើងនិងលោកស្រីសេងលិនទទួលបាននៃការកោះហៅពីទីលការខេត្តកោះកុងបង្គាប់ឱ្យពួកគាត់ចូលរួមសវនកម្មនាថ្ងៃទី8ខែធ្នូនៅក្នុងនៃការកោះចោះថ្ងៃទី5ខែធ្នូព្រញ្ញារងលោកវៃភិរមតម្រូវឱ្យចុនជាប់ចោតឈ្មោះផៅញើងនិងឈ្មោះសេងលិន ជោសសហនការពះពន់អំបត្តិចោតថាញុញញងឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងបរិហាកិច្ចសាធារណៈប្រព្រឹត្តនៅមុខក្រសួងដានដីនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019ក្នុងករណីនោះលោកវៃភិរមមិនបានបង្ហាញឈ្មោះដើមម្ដងនៅក្នុងសំណុំរឿងនេះទេ វិຊុអ៊ូស្រីមនអាចសុំការឆ្លើយបំភ្លឺរឿងនេះពីអ្នកណនពីតំណាងអាយកាអមសាលាដំបងខេត្តកោះកុងលោកវៃភិរមបានណឡោយទេនៅថ្ងៃទី7ខែធ្នូដោយទូរស័ព្ទហៅចូលតាមពមៀនអ្នកទទួលតំណាងពលរដ្ឋម្នាក់ដែលរងការចាត់បការនេះគឺលោកស្រីផាំងញើងប្រវិຊុអ៊ូស្រីនៅថ្ងៃទី7ខែធ្នូថា ក្រមវិជាបុរាណជាតិ200ក្រសាចេញតវ៉ារកដំណោះស្រាយដីធ្លីទាំងអស់គ្នាដោយគ្មានអ្នកណាទៅញុះញង់អ្នកណានោះទេដោយសារតែពួកគាត់នៅមិនទាន់ទទួលបានដីសម្បទានសង្គមអកិច្ចរបស់រដ្ឋភិបាលនិងបានកម្មសិទ្ធិកម្មដីធ្លីពីអាជ្ញាធរនៅឡើយទេលោកស្រីបានតវ៉ាការចាត់បការនេះអាចកើតចែងពីអាជ្ញាធរមូលដ្ឋានដែលមិនសប្បាយចិត្តនឹងរូបលោកស្រីនិងលោកស្រីសេងលិនព្រោះនៅក្នុងពេលចេញតវ៉ាខ្លោមក លោកស្រីហ៊ាននិយាយជាមួយក្រមអ្នកសាព័ត៌មានអំពីការបាញ់ចាចដេតលីនៅក្នុងខុំជីខក្រោមមានភៀមមិនប្រកដីនៅក្នុងអង្គើពុករលួយដែលទៀមទាអនុញ្ញាតខេត្តនឹងក្រសួងដែនដីចុះពិនិត្យមើលនឹងដោះស្រាយរឿងនេះ លោកស្រីចាត់ទុកចំណាត់ការតាមផ្លូវច្បាប់របស់តុលាការប្រឆាំងនឹងក្រមស្ត្រីសកម្មជនដីធ្លីនេះថាគឺជារឿងអយុត្តិធម៌ដែលមិនអាចទទួលយកបាននឹងជាសារគំរាមកំហែងបំបាក់ស្មារតីពលរដ្ឋឲ្យបិញ្ឈប់ការតវ៉ារោគដំណងស្រ ாய் រឿងដីធ្លីតទៅទៀតតំណាងពលរដ្ឋក្នុងនេះស្នើសុំឲ្យតុលាការទម្លាក់ចោលបទចោតនេះព្រោះពូគាត់មិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាន់នោះទេ សម្រាប់បងបងយកឃើញថាតឡាកាក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចគឺមិនត្រូវយកអាសម្ពីតតឡាកាផ្នែកច្បាប់ហ្នឹងមកសម្ពីតលឿនខ្ញុំឯងខ្ញុំអត់មានខ្លែវិញមិនមានកុសអីទេចាខ្ញុំនៅតែបន្តជួយប្រជាពលរដ្ឋទៅប្រុសឆន្ទៈរបស់ខ្ញុំទីកំណើតមកឲ្យច្បាប់មានការគ្រប់គ្រងរបស់រូបខ្ញុំហើយមួយទៀតគឺខ្ញុំគឺជាជនរងគ្រោះស្នើសុំឲ្យមានការស្តាក់ស្តីដោយយុតិធធមតឡាភាពសัมពាធហើយជាពិសេសត្រូវប្រើប្រកម្មទៅស្ថាននឹងវិជាជីវៈក្នុងនាមតឡាកាຕ່າງនាមអោយប្រជាពលរដ្ឋខ្មែរមែនតឡាក ការប្រតិតាំងនាមអោយពួកខ្ញុំហើយកុំយល់ខ្ញុំយកទៅលាពោរឿងគណៈបកអយុបាយគឺពួកខ្ញុំគឺជាគណៈបកឆ្នាំងដែរចាប័ណ្ដបងដីគឺជាប័ណ្ដបងជីវិតពួកខ្ញុំខ្ញុំជាកតិកករខ្ញុំត្រូវកាត់ដី តើតਾអូនរឿងនេះអ្នកសម្រាប់សម្រួលក្នុងអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកក្កងលោកហ៊ូអ៊ីនមានប្រសាសន៍ថាការប្រមូលផ្ដុំគ្នាតវ៉ារំដោះស្រ័យនឹងក្នុងរឿងរាវវិវាទដីធ្លីពីប្រជាពលរដ្ឋនេះពេលកន្លងមនុសគឺជាការអនុវត្តសិទ្ធិរបស់ពលរដ្ឋដែលត្រូវបានគាំពៀដោយច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាលោកបានតថាដើមហេតុចម្បងដែលធ្វើឲ្យពលរដ្ឋចេញតវ៉ាជាបន្តបន្ទាប់នោះគឺដោយសារតអាញាធិរាជ ពុំបានផ្ដោតដំណោះស្រ ாய் សំរុំนาមួយដែលអាចធ្វើឲ្យពួកគាត់ទទួលយកបាននោះទេលោកយល់ថាការប្រើប្រាស់យន្តការផ្លូវតឡាការដើម្បីដាក់គំនិតមកលើដំណាងពលរដ្ឋដែលសកម្មនៅក្នុងរឿងដីធ្លីដែលចូលពីបော့ញុញងនឹងបរហាគេបែបនេះគឺជាឬមិនសមហេតុផលនិងរំលោភសិទ្ធិរបស់ប្រជាពលរដ្ឋយ៉ាងធុនកលនៅក្នុងការជួបជុំសម្ដែងមតិស្នើសុំរកដំណោះស្រ ாய் ពីស្ថាប័នរដ្ឋដោយសន្តិវិធី លោកស្នើឲ្យតុលាការគូពិចារណាពីនិត្យមើលសំណុំរឿងនេះប្រកបដោយអាករិតនិងផ្តល់យោទិធធម៌ជូនដល់ជនជាប់ចោតដើម្បីកុំឲ្យមានការរិះគន់ពីសាធារណជន សូមអរគុណដល់ការធ្វើការពិចារណាឲ្យបានច្បាស់លាស់លើរឿងនេះព្រោះថាបើសិនជាមានការពិចារណាដោយការធ្វើបាយហិរការយល់ច្បាស់ណាស់មួយវាក៏ជ័យធ្វើឲ្យមហាជនមួយឃើញថាកម្មជនដេីលីអ្នកតំណាងដេីលីត្រូវបានចាត់បែងពីបົດរបស់យើងវាពិតជាធ្វើឲ្យប៉ះពាល់ដល់ចំនួនទឹកចិត្តរបស់វិនិយោគរដ្ឋលើ1000ដុល្លារដែលស្នើត្រូវការតម្លាការតម្លាការចាត់បែងទៅដើម្បីឲ្យពួកគាត់ធ្វើការដោះសេរីគ្នាតាមយន្តការស្វន្យាធរវិញបាទ លោកស្រីផាងយងនិងលោកស្រីសេងលិនត្រូវបានកេះស្គាល់ថាជាស្កាមមជនដេីតលីដលេចធ្លោ២នាក់នៅក្នុងខេត្តកកុងដែលហ៊ានចេញមុខតវ៉ាទាមទាររោគដំណោះស្រាយពីក្រុមហ៊ុនស្កអំពើរបស់អញ្ញាលីយងផាត់សមាជិកប្រតិភូមកពីគណបកប្រជាជនកម្ពុជានិងក្រុមហ៊ុនរបស់អញ្ញាហេងហុយដែលបានប្រើគ្រឿងចាក់រំលោភយកដេីតលីរបស់ពូកាត់នេះពេកកន្លងមក ព្រិចពរ៉ាត់ប្រមាណ600នាក់ដែលមកពីសហគមន៍មានចំនួនដីត្រីចំនួន4នៅក្នុងខេត្តកោះកុងនឹងប្រមូលផ្តុំគ្នាតវ៉ានៅមុខតុលាការខេត្តកោះកុងដើម្បីតាមដានសំណុំរឿងដែលប្រឆាំងនឹងដំណាងពលរដ្ឋ2នាក់របស់ពួកគេនេះពលរដ្ឋស្នើឱ្យតុលាការខេត្តកោះកុងបញ្ឈប់ការកោះហៅនិងទម្លាក់ចោលរាល់បົດចោតមកលើពលរដ្ឋតទៅទៀតខ្ញុំបានមេរិត Visualy ស្រីរីការ២រដ្ឋនី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសរ័យតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអសីសរ័យតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរ វិទ្យុអស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកដេញងញេះស្រួលតាមដានការផ្សាយរបស់វិទ្យុអស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទរស័ព្ទរបស់អស់លោកដេញងបាទសូមអរគុណ បាទលោកដានីងកញ្ញាជាទីមេត្រីពាក់ព័ន្ធនិងសំណុំរឿងរបស់សកម្មជនគណៈបាប្រជាឆាំងវិញចៅក្រមជំនុំជម្រះនៅសាលាដំបូងរាជធានីភ្នំពេញសម្រាប់បំបាយសហគមន៍សកម្មជនគណៈបាប្រជាឆាំងជាង40នាក់ក្នុងបត់ញុះញងពាក់ព័ន្ធនិងព្រឹត្តិការណ៍9វិជ្ជាជា7សហគមន៍ហើយក្រុងនិងជំនុំជម្រះករណីទាំងនោះជាបន្តបន្ទាប់មេធាវីមិនចំទាស់នឹងការបំបាយសហគមន៍នេះទេ តែស្នាសូមឲ្យតលាការដោះលែងជនសង្ស័យដែលកំពុងជាប់ឃុំឲ្យមានសេរីភាពបដិសហាសាន់សិនបាទភិរដ្ឋធីនីវ៉ាសនតុនអ្នកស្រីខែស៊ុនងរាយការជុំវិញពាន់មេរនេះ ប្រធានក្រុមប្រឹក្សាជំនុំជម្រះលោករស់ពិសិទ្ធមិនទាន់អាចបើកសវនាការសួរដេញដោលសកម្មជនទាំង42នាក់ក្នុងសំណុំរឿងនេះបាននៅឡើយទេខណៈជនជាប់ចោតភាកច្រើនមិនទាន់ទទួលបានដោយការកោះជាផ្លូវការនឹងខ្លះទៀតមិនអាចវិលត្រឡប់ចូលមកកម្ពុជាតតាំងក្តីក្នុងសវនាការបានក្នុងសវនាការនៅព្រឹកថ្ងៃទី7ធ្នូធ្វើឡើងក្នុងរយៈពេលខ្លីប៉ុណ្ណោះដោយមានជនជាប់ចោតចូលរួមសវនាការចំនួន6នាក់ក្នុងចំណោម42នាក់ ក្នុងនោះមាន3អ្នកកំពុងជាប់ឃុំគឺលោកតំប៊ុនថនលោកកកកុមភានិងលោកហេងច័ន្ទសុធីចំណែកជនជាប់ចោត3អ្នកនៅក្រៅឃុំគឺអ្នកចំណាញផ្នែកច្បាប់កញ្ញាសេងធីរីអតីតសកម្មជនបកប្រឆាំងមកពីប្រទេសកូរ៉េខាងត្បូងលោកភួងថានិងអតីតប្រធានសហព័ន្ធនិស្សិតបញ្ញវ័នកម្ពុជាលោកលេងសេងហុង សវនាការចាប់ផ្ដើមពិចារណារੂបពិសេសបានសំយុបលពីព្រះរាជអាញារងលោកសេងហៀងចំពោះការស្លៀកពាក់របៀបសិល្បៈជាអក្សរាររបស់ជនជាប់ចោតម្នាក់គឺកញ្ញាសេងធីរីក្នុងសវនាការលោកសេងហៀងបានចោតកញ្ញាថាស្លៀកពាក់មិនសមរម្យហើយបដិសេធមិនចូលក្នុងសវនាការនេះប៉ុន្តែកញ្ញាសេងធីរីបានទាមទារឲ្យលោកសេងហៀងផ្ដាល់វិភាកច្បាប់ដែលចែងអំពីការហាមឃាត់ចំពោះការស្លៀកពាក់បែបប្របៃនេះខ្មែរចូលក្នុងសវនាការ ទោះជាយ៉ាងណាចៅក្រមរោះពិសិទ្ធបានសម្្រាច់លើកពេលសវនាការចំពោះកញ្ញាសេងធីរីទៅថ្ងៃទី28ខែធ្នូវិញនឹងស្នើសុំឲ្យកញ្ញាសេងធីរីស្លៀកពាក់ឲ្យបានសមរម្យដោយហេតុផលថាសំណុំរឿងនេះមានជ unct ច្បាប់ច្បាស់លាស់រហូតដល់ជាង40នាទីចៅក្រមរោះពិសិទ្ធ បានសម្្រាច់បំបីសវនាកានេះជា7សវនាកាបន្តបន្តគ្នាគឺចាប់ពីថ្ងៃទី7ខែធ្នូនិងរហូតដល់លើកចុងក្រោយថ្ងៃទី27ខែមិក្រាឆ្នាំ2022បន្តមកទៀតចែកក្រុមចាប់ផ្ដើមសាកសួរដីដាល់ជន់ចប់ចោតចំនួន2នាក់គឺសកម្មជនបកប្រឆាំងលោកទុំប៊ុនថនដែលកំពុងជាប់ឃុំនៅលោកភួងថា សំណួរភាកចរានរបស់ចៅក្រមគឺឲ្យជន់ជាប់ចោតបង្ហាញទស្សនៈផ្ទាល់ខ្លួនចំពោះព្រឹត្តិការណ៍គម្រងមេតិភូមិនិវត្តថ្ងៃទី9វិច្ឆិកាឆ្នាំ2019របស់ប្រធានស្ដីទីគណៈបកសង្គ្រោះចិត្តលោកសំរាំងស៊ីលោកមេធាវីសំសុគងដែលកាន់ក្តីរឿងនេះឲ្យដឹងថាលោកទុំប៊ុនថនបានបាត់ប្រាជ្ញាិមិនឆ្លើយនឹងសំណួរជាចរានដែលហេតុថាលោកភ្លេចព្រោះហេតុការណ៍នោះកើតឡើងយូរហើយ ចំណែកលោកភួងថាដែលនៅក្រៅខុំវិញប្រាប់ព្រឹទ្ធសាស្ត្រអាស៊ីសេរីថាលោកបានឆ្លើយនិងសំណួរជាច្រើនពាក់ព័ន្ធនឹងព្រឹត្តិការណ៍9វិច្ឆិកាឆ្នាំ2019លោកអះអាងថាលោកមិនបានពាក់ព័ន្ធនឹងព្រឹត្តិការណ៍នេះទេ ហើយលោកក៏មិនដែលបាក់ពាន់ជាមួយគណៈបកប្រជាឆាំងយូរឆ្នាំមកហើយដែរលោកទៀមទីឲ្យតឡាការតម្លាក់ចោលបាត់ចោលលើរូបលោកទូតំងឯកការការស៊ូនាំរបស់គាត់ថាបីដូចជាលើសបតិចនិយាយថារឿងរំលោភទៅលើខ្ញុំបតិចប៉ុន្តែខ្ញុំមិនដឹងតាមនោះគមីទេវីវិធិចការស៊ូនាំរបស់ពួកគាត់គឺគាត់បែបណាគាត់ស៊ូនាំទាំងការគាល់រອບទាំងអ្នកដែលខ្ញុំពងគលនេះខ្ញុំគិតថាដូចជាវារំលោភទឹកឯកជនរបស់ខ្ញុំក្នុងសវនាការនោះដែរមេធាវីសំសកុងបញ្ជាក់ថាសមត្ថកិច្ចយកដឹកកាសនេះ យេតទីស្នាក់ការគណៈបកសង្គ្រោះជាតិតែมันបានយក देशक កោះហៅនេះទៅប្រកល់ឲ្យកូនក្ដីលោកជាផ្លូវការនោះទេទើបបណ្ដាលឲ្យពួកគេมันអាចចូលរួមសវនាកានេះបានលោកមេធាវីมันចំទាស់ទៅនឹងការសម្ដែងបំបីសវនាកានេះឡើយតែលោកស្មាសសុំឲ្យតុលាការដោះលែងជនចាប់ចោតចំនួន3នាក់ឲ្យមានសេរីភាពបណ្ដោះអាសន្នមុននឹងតុលាការបន្តនីតិវិធីសវនាកាបន្តទៀត សាវនាកាចូលដើម្បីបន្តយួរអ្វីឆាយក៏ដោយប៉ុន្តែយើងគួរតែកិត្តិសិទ្ធិរបស់ជិបជប់ចន្ទិសិទ្ធិដែលអ្នកគុំរបស់ជប់គុំហ្នឹងហើយបើអាចទលាការពិចារណាបានគួរតែពិចារណាឲ្យគាត់ហ្នឹងបាននៅក្រៅគុំជាដោះសន្ធហើយដាក់លក្ខណៈគាត់ហ្នឹងមកបង្ហាញខ្លួនចូលរួមសកម្មភាពជាធម្មតាក្រោយការសុរិញដាល់អ្នកទាំងពីររួចគឺម៉ោងជាង11ថ្ងៃត្រង់លោករស់ពិសេសបានប្រកាសផ្អាកសាវនាកាសម្រាប់ថ្ងៃដំបូងនេះហើយនឹងបន្តនៅថ្ងៃទី9ធ្នូទៀត បន្ទាយជន់ជាប់ចោតម្នាក់គឺជាសមាជិកជាប់ឆ្នោតក្រុមពិគ្រ្សារដ្ឋធានីរបស់គណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំគឺលោកកកកុមភាបានពេញចិត្តចំពោះការកោះហៅលោកមកសវនាការហើយបាយជាមិនបានសាក់សួរដਿੰដាល់ទៅវិញលោកស្នើសុំឲ្យតុលាការបញ្ឈប់ការកោះហៅលោកវិបុលទនីកាបន្តទៀតប្រសិនបើមិនបានសួរដਿੰដាល់លោកនោះព្រោះលោកមានជំងឺប្រចាំកាយច្រើនមុខដែលពិបាកក្នុងការធ្វើដំណើរម្ដងម្ដង ក្នុងបន្ទប់សវនាការនេះមានការចូលរួមពីតំណាងស្ថានទូតលោកសេរីជាច្រើនប្រទេសតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្រុមអង្គការសង្គមស៊ីវិលនិងសហជីពរបស់ជនជាប់ចោតជាច្រើនអ្នកចំណែកនៅខាងក្រៅរបងតុលាការវិញអញ្ញាធម៌បានពង្រីកកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកស្របពេលដែលក្រុមអង្គការសង្គមស៊ីវិលសហជីពសកម្មជនក្រុមគ្រួសាររបស់មន្ត្រីបាក់ប្រឆាំងនិងអ្នកឃ្លាំទ្រជាច្រើនអ្នករងចាំលើកទឹកចិត្តជនជាប់ចោត នៅពេលចេញពីបន្ទប់សវនាកាកញ្ញាសេងធរីបានបង្ហាញការមិនពេញចិត្តចំពោះការបំប ãi សវនាកានេះកញ្ញាបន្តហៅសវនាកានេះថាជាជាឆាកលខោនយោបាយនិងយល់ថាមន្ត្រីតុលាការមានចេតនារដ្ឋបတ်សវនាកាលើរូបកញ្ញាដើម្បីកុំអោយសហគមន៍អន្តរជាតិនិងពលរដ្ឋខ្មែរឆាប់អារម្មណ៍ទើបបំប ãi សវនាការបស់កញ្ញាឲ្យនៅតែម្នាក់ឯងនិងដាក់ឲ្យကြាកថ្ងៃចូលឆ្នាំសកល តែយ៉ាងណាកញ្ញាបដិញ្ញាធាននឹងនៅតែបន្តការតតាំងក្តីនេះដោយគ្មានការភ័យខ្លាចឡើយ។ខ្ញុំបានជំរុញខ្ញុំឲ្យចូលសំដាយនៅក្នុងលក្ខខណ្ឌនយោបាយនេះហូតពីចូលសំដាយផ្សេងផ្សេងទៀតដែលត្រូវការចូលតាមអ្នកនយោបាយឲ្យខ្ញុំមានប្រោរមខ្លួនខ្ញុំខ្ញុំមានស្ម័គ្រស្មោះខ្ញុំបង្កើតនិមិត្តទួអង្ងខ្លួនខ្ញុំឲ្យខ្ញុំថ្ងៃនេះជាទួអង្ងអប្សរាដើរតំណាងឲ្យសត្រីខ្មែរយើងតែកម្ពុជាឈ្មោះចារក្នុងរបបផ្ដាច់ការនេះ។ នឹងវិញសវនាការនេះដែរវត្ថុអអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាសាឡាដំងរិទ្ធានីភ្នំពេញលោកអ៊ីរិនបានទេនៅថ្ងៃទី7ខែធ្នូសម្រាប់ក្រុមអង្គការសង្គមស៊ីវិលវិញក៏សង្កេតឃើញថាសវនាការនេះគឺជាសំណុំរឿងនយោបាយដែរអ្នកណែនាំពាសមាគមការពាសិទ្ធិមនុស្សអាត់៦ លោកសឹងសែនករុណាយល់ថាសវនកម្មការនេះកើតឡើងដោយសារតែវិបត្តិនយោបាយដូច្នេះលោកលើកទឹកចិត្តឲ្យអ្នកនយោបាយរកយន្តការផ្សះផ្សាគ្នាតាមរយៈការចរចាវិញជាវៀងការປາប្រាស់ប្រព័ន្ធតូឡាការបែបនេះ កម្មវិធីទាំងនេះខ្ញុំជាជាថាបើសិនជាស្ថានភាពនយោបាយមានភាពល្អប្រសើរហើយសេរីភាពរបស់កម្មជិះនយោបាយរបស់ទាំងអស់ហ្នឹងក៏មានសេរីភាពទៅតាមនឹងដែរសាឡាដំบวนរិទ្ធិនីភ្នំពេញកាលពីខែវិច្ឆិកាបានបញ្ជូនឯកការកោះម្ដងទៀតយកទៅបិទនៅរបងទីស្ដ្នាក់ការគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អងរ៉ៃលើខណ្ឌមានជ័យដើម្បីក៏ហៅសកម្មជនប្រជាប្រឆាំងចំនួន42នាក់ឲ្យចូលរួមសិក្ខាសាលាថ្ងៃទី7ខែធ្នូក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ ប៉ាន់ទៅនឹងដំណើរមេត្តាភូមិនិវត្តរបស់លោកសំរៀងស៊ីកាលពីចុងឆ្នាំ2019 ក្រោយ2ដុល្លារការផ្អាក់សវនការនេះកាលពី1ឆ្នាំមុនក្នុងចំណោមអ្នកដែលត្រូវបានកោះហៅនេះមានទាំងក្រុមមេដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសដូចជាលោកសំរង្ស៊ីលោកអេងឆៃអៀងនិងអ្នកស្រីមួសុខហួរជាដើមក្រុមមេដឹកនាំនិងសកម្មជនដែលកំពុងនៅក្រៅប្រទេសធ្លាប់អះអាងថាពួកគេមានបំណងពលជុលតតាំងក្តីក្នុងតុល្លារការកម្ពុជាប៉ុន្តែរដ្ឋាភិបាលបានប្រើគ្រប់វិធីដើម្បីរារាំងពួកគាត់មិនអោយបានចូលកម្ពុជាវិញទេចា៎នេះខ្ញុំខែសុខណង បវត្តីអាស៊ីរីរីកាពីរដ្ឋធានី Washington មេធាវីអន្តរជាតិភញះផាលចំពោះការបំពេញនីតិវិធីយ៉ាងសម្បើម soumbayte ក្នុងសវនាការឃ្លីមួយក្នុងសំណុំរឿងកញ្ញាសេនធរីកាលពីខែទី7ខែធ្នូលោកចារិតគិនសឺជាមេធាវីអន្តរជាតិជំនឿចិត្តអាមេរិកនិងជាមិត្តភក្តិជិតស្និទ្ធរបស់កញ្ញាសេនធរីដែលបានទៅផ្ដាល់កម្លាំងចិត្តនឹងតាមដានសវនាការដោយផ្តល់ប្រាប់បញ្ជួរអតិសរីក្រៅសវនាការនោះថា សាឡាដំបងរាជធានីព្រំពេញបានរុំលោបបំពេញនីតិវិធីជាច្រើននីតិវិធីទាំងនោះរួមមានការហាមឃាត់អ្នកកាសែតបុលទេមិនអោយចូលស្តាប់សាវនការដោយសារយកលេះថាមិនបានចុះឈ្មោះជាមុនការរោគរឿងកញ្ញាសេងធីរីមិនចង់អោយចូលបន្ទប់សាវនការដោយសារតែកញ្ញាស្លៀកពាក់សម្លៀកបំពាក់ជាអប្សរានិងបង្កប់អោយកញ្ញាដូរសម្លៀកបំពាក់និជិញនៅពេលចូលសាវនការលើក្រោយជាដើមលោកចារិតគិនសឺ ថាចំណុចទាំងពីរនេះមົນត្រីតុលាការរមលូបច្បាប់កម្ពុជាបានចែងថាសវនាកាសំណុំរឿងព្រមតន់ត្រូវបើកចំហជាសាធរៈស្របពេលដែលកម្ពុជាពុំមានច្បាប់ណាចែងហាមឃាត់ការស្លៀបពាក់សំលៀកបំពាក់អប្សរាចូលក្នុងសវនាកានោះឡើយមេតិវីអន្តរជាតិរូបនេះថាការធ្វើបែបនេះគឺជាការបំពេញសិទ្ធិរបស់កញ្ញាសេងធីរីនឹងជន់ជោបចោតដល់ទីទៀតក្នុងការទទួលបានសវនាកាជាសាធរៈ ជាងនេះទៅទៀតលោកកតសំគលឃើញភៀបមិនប្រកដីក្នុងករណីជួលដំណឹងអំពីដីការរបស់តុលាការដល់កញ្ញាសេងធីរីនិងកូនក្តីដរតេយទៀតលោកថាក្នុងថ្ងៃសវនាកានោះមេធាវីចចរ៉ានរបស់កូនក្តីដរតេយទៀតបានតល់តែថាមិនបានទទួលឯកការកោះដើម្បីលើកសវនាកានោះទេមួយវិញទៀតលោកថាដល់ថ្ងៃសវនាកាទៅហើយតុលាការដូរចៅក្រមដោយមិនជូនដំណឹងដល់កូនក្តីជាមុន ចុងក្រៃលោកថាតុលាការបានបំបីសំណុំរឿងធំដែលមានជនជាប់ចោត42នាក់នោះទៅជាសំណុំរឿងផ្សេងគ្នាក្នុងនោះកញ្ញាសេងធីរីត្រូវតុលាការកំណត់ឲ្យលើសវនាការតែម្នាក់ឯងនៅថ្ងៃទី28ខែធ្នូដែលនៅចន្លោះថ្ងៃបុណអន្តរជាតិលោកចរិតហ្គិនសឺថាការបើកសវនាការគៀកថ្ងៃសម្រាប់បុណអន្តរជាតិនេះធ្វើឲ្យលោកបារម្ភអំពីការថយចុះការតាមដានអំពីការកាត់ក្តី ពលរដ្ឋនៅលើពិភពលោកត្រូវឈប់សម្រាប់ថៃប៉ុនេះទោះយ៉ាងណាក្ដីលោកអំពីលនឿឲ្យពលរដ្ឋខ្មែរនៅក្នុងប្រទេសងំគ្នាតាមបានរឿងក្ដីនេះឲ្យបានច្រើនកកនៅថ្ងៃទី28ខែធ្នូខាងមុខហើយលោកនឹងព្យាយាមចូលរួមសកម្មភាពនោះទៀតបើលោកអាចលៃលោកបានជុំវិញការយល់ឃើញទូទៅបន្ថែមទៀតរបស់លោកចរិតកែនសឺជុំវិញដំណើរការក្ដីនៅក្នុងតុលាការកម្ពុជានេះ ស yes. ូមលោកដានាងរងចាំស្ដាប់បទសម្ភាសរបស់វិទ្យុអសីសេរីជាមួយមេធាវីអន្តរជាតិរូបនេះនៅក្នុងការផ្សាយរបស់វិទ្យុអសីសេរីនាពេលក្រោយបាទសូមអរគុណបាទលោកដានាងកញ្ញាចិត្តិមត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអាស៊ីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/afa.khmer វិទ្យុអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្បូរបែប ដើម្បីលោកដានាងញេស្រួលតាម डान ការផ្សាយរបស់វិទ្យុអសីសរ័យគ្រប់ពេលវេលានិងគ្រប់ទិសទីកន្លែងតាមរយៈទូរសាពរបស់អស់លោកដានាងបាទសូមអរគុណបាទលោកដានាងកញ្ញាជីទីមត្រីពាក់ព័ន្ធនិងទៅអ្នកទំនង់ការបោះទេវិញសង្គមស៊ីវលើកឡើងថា ជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រមមេដឹកនាំរដ្ឋប្រហារយោធានៃប្រទេសមីយ៉ាន់ម៉ាឬភូមានឹងធ្វើឲ្យកម្ពុជាមានការរីកគន់កាន់តែខ្លាំងពីអន្តរជាតិការលើកឡើងនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសភូមាគឺលោកវុនណាម៉ងលិនពិភិសាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7ធ្នូ អ្នកណនពាក្យនៃសមាគមអាតហុកលោកសឹងសានករណាមួយឃើញថាក្នុងជំនួបនេះបើកម្ពុជាវិភាសាដើម្បីបង្កើតតំណែងតំណងស្ឥតរមួតជាមួយរដ្ឋាភិបាលប្រដាក់កាភូមិឲ្យมันបានលើកបញ្ហារំលោភសិទ្ធិមនុស្សជជែកគ្នាដើម្បីឲ្យភូមិងាកមកដើរតាមកលលំប្រជាធិបតេយ្យបតៃនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់កម្ពុជាក្នុងនាមជាម្ចាស់ផ្ទះអាស៊ាននៅឆ្នាំ2022ជាមិនខានលោកបន្តថា ក <N> ិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងបੰដាប្រទេសនៅក្នុងតំបន់អាស៊ានជារឿងចាំបាច់ដែលរដ្ឋាភិបាលគួរតែគូសឲ្យបានឥតល្អន់ជំនឿនេះខ្ញុំគិតថាអាចរងការរិះគន់ទៅវិញទេបើមិនជាផលិតផលនៃជំនឿនេះมันអាចធ្វើឲ្យមានជាប្រសើរឡើងទៅលើស្ថានភាពសិទ្ធិមនុស្សឲ្យនឹងពជាធិបតេយ្យក្នុងតំបន់ ពូបរតិសន្តិសន្តិភាពប្រកាន់នៅរបបសន្តិវិជ្ជាតុលាការផ្ទៃប៉ុន្តែផ្ទុយទៅនឹងគឺការអនុវត្តហាក់ដូចជាបានបើផ្ទុយដែលអនុវត្តមិនបានព្រមត្រូវជាពិសេសគឺវិជនដំណើរការចាត់ខ្លួនទៅតាមជំនយោបាយឬក៏រត់បបទៅលើសិទ្ធិយោបាយរបស់អ្នកដែលនាំនយោបាយនៅក្នុងប្រទេសមួយមួយដូចគ្នាលោកហ៊ុនសែននិងលោកវុនណាម៉ងលិនបានពភាសាគ្នាអំពីបញ្ហាអាស៊ានផងដែរ ដើម្បីឲ្យលោកហ៊ុនសែននិងជំរុញឲ្យអាស៊ានមានកិច្ចសហប្រតិបត្តិការល្អជាមួយនឹងភូមានៅថ្ងៃអ ng គារទី7ធ្នូប្រមុខការទូតភូមាក៏បានជូនលិខិតរបស់មេដឹកនាំរបបយោធាភូមាគឺលោកមីងអ៊ុងលៀងអញ្ជើញលោកហ៊ុនសែនឲ្យទៅទស្សនកិច្ចនៅប្រទេសភូមានៅថ្ងៃទី7និងទី8ខែមករាខាងមុខឲ្យលោកហ៊ុនសែនបានជួបប្រមតាមការអញ្ជើញនោះ សមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យភូមាចូលរួមកិច្ចប្រជុំកំពូលរបស់ខ្លួនជាបន្តបន្ទាប់ក្រោយពីមីរិយណ្នមរត់ប្រហារយោធាភូមាលោកមីងអុងលៀងមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់នាយសេនីយ៍អង្សានសុជីចេញពីមុខដំណែងកាលពីខែគຸមភៈឆ្នាំ2021 បាទលោកដានីនកញ្ញាជទីមន្ត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថាននិងប្រិយឈើវិញម្ដងបនដាញសហគមន៍ប្រិយព្រះរកាខេត្តប្រវីហាក្រុងប្រារព្ធពិធីបនប្រិយព្រះរកានិងបំពស់ដើមឈើលើកទី5តាមទំនៀមទំលាប់ពុទ្ធធម៌របស់ខ្លួនពិធីនេះក្រុងរៀបចំធ្វើនៅក្នុងប្រិយព្រះរការយៈពេល2ថ្ងៃគឺនៅថ្ងៃទី10និងថ្ងៃទី11ខែធ្នូខាងមុខដោយមានអ្នកចូលរួមប្រមាណ300នាក់ បណ្ដាញសហគមន៍ប្រៃប្រះរកាភិជាច្រើនជាជួនចិត្តដើមភេតតិគុយដែលរស់នៅអាស្រ័យផលប្រៃឈើក្រូមប្ររព្ធិ this ដើម្បីរំលឹកគុណវីរៈជនដែលបានបូជាជីវិតព្រោះបបហេតការពីប្រៃឈើដឹងគុណប្រៃឈើនិងល្បាតប្រៃឈើជាដើមសហគមន៍ក៏មានបំណងប្រាប់ទៅអាញាធរនិងសាធរជនថាការចូលរួមការពីប្រៃឈើជាការរួមចំណែកមួយក្នុងការទប់ស្កាត់បលល្មើសប្រៃឈើនិងការពីសัตว์ប្រៃ គោលបំណងសំខាន់ម no. ួយទៀតបណ្ដាញសហគមន៍នឹងចែករ si ំលែកចំណេះដឹងមូលដ្ឋាននៅក្នុងការគ្រប់គ្រងនិងថែរក្សាប្រីសហគមន៍តំណាងបណ្ដាញសហគមន៍លោកស្រីជួនខឹមប្រាប់ថាក្រមសហគមន៍បានត្រៀមខ្លួនរួចហើយសម្រាប់ប្រារព្ធពិធីមួយនេះលោកស្រីស្នើសុំទៅសកម្មជនបរិស្ថានអញ្ញាធោនិងមន្ត្រីបរិស្ថានចូលរួមពិធីនេះឲ្យបានច្រើនកកកដើម្បីបង្រៀនកម្លាំងសាមគ្គីក្នុងការចូលរួមការការពារប្រីភើ សហគមន៍តាំងត្រីបឋានបានចូលរួមបានច្រើនណាស់ដូចថាវាបានមួយកម្រិតបានដូចវាជោគជ័យបើសិនថាតាំងត្រីបឋានគាត់បានចូលរួមផងខ្ញុំក៏ស្បាយចិត្តនិងសហគមន៍ទាំងអស់គ្នាក៏មានដំណឹងដូចថាការពៀត្រីហ្នឹងវាបាននៅក្នុងวังណាលោកគ្រូស្រោឌៀងគ្នានេះដែរបណ្ដាញសហគមន៍ម្នាក់ទៀតលោកសុនពៅឲ្យវត្ថុអសីស្រីដឹងនៅថ្ងៃទី7ធ្នូថា តាមគម្រោងនឹងមានតំណាងសហគមន៍និងអ្នកពពួនចូលរួមប្រមាណ300នាក់លោកឲ្យដឹងទៀតថាអាជ្ញាធរមូលដ្ឋានក៏បានចូលរួមពិធីនេះដែរលោកបន្តថាលោកបានជួលដំណឹងទៅប្រធានមន្ត្រីបរដ្ឋឲ្យដែរលោកថាមន្ត្រីមន្ត្រីបរដ្ឋបានណែនាំឲ្យរៀបចំពិធីនេះដោយត្រូវរក្សាគម្លាតមានអាកុលលាងដៃដើម្បីបង្ការជំងឺ Covid-19 និងត្រូវមានបង្គុលអនាម័យផង ក៏ប៉ុន្តែលោកថាការចូលរួមបង្ការខ្លួនពីជំងឺ Covid-19 ក្រមសហគមន៍អាចធ្វើបានដោយល ਾਇ ការៀបចំឲ្យមានបង្គរអនាម័យសហគមន៍គ្មានលក្ខណៈធ្វើបានឡើយ។អនុញ្ញាតកត់ខលមកខ្ញុំនឹងអោយខ្ញុំទៅយកអเอกสารពីគាត់ដើម្បីអអោយមែនទឹកដៃណោមខ្លះខ្លះថាគេទទួលពីឧបវត្តិជាស្អីគឺខំស្អីខ្លះខ្លះគេទទួលឧបវត្តិឲ្យយើងដឹកបានគំរូឲ្យបើជីវិតតូចខ្ញុំទាំងថាធ្វើតូចបែកតិចក៏ធ្វើជាន់មិនធ្វើដែរ។ ជុំវិញរ <administration> ឿងនេះវស្សុអសីសរិយបានព្យាយាមសុំបំភ្លឺបន្តែមពីនាយដែនចម្រុកស័តប្រៃព្រះរកាលោកយ៉ានប៊ុនសឿននិងអ្នកណំពាកក្រសួងបរិធានលោកនិតភត្រាប៉ុន្តែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលនៅថ្ងៃទី7ខែធ្នូមន្ត្រីសម្រភស្រលគម្រងការផ្ដោលសិទ្ធិអំណាចដល់យុវជននិងអ្នកតស៊ូមតិដើម្បីយុទ្ធសាស្ត្រសង្គមនិងបរិធាននៃសមាគមមតិជនយុវជនកម្ពុជាហៅកាត់ថា CYN លោកម៉ៅច័ន្ទដារ៉ាឲ្យដឹងថា ក្រមយុវជននិងសកម្មជនបលឋានផ្សេងទៀតក៏ចូលរួមពិធីនេះដែរអ្នកធ្វើការងារតកតងបលឋានរូបនេះជំរុញទៅក្រសួងបលឋាននិងអាជ្ញាធរអនុញ្ញាតនឹងចូលរួមជាមួយនឹងបណ្ដាញសហគមន៍ធ្វើពិធីនេះឲ្យជោគជ័យដើម្បីថែរក្សាប្រពៃឈើនិងវប្បធម៌ប្រពៃណីរបស់ជនជាតិភេតេច ចឹងមើលមើលឃើញថាការអ9នេះគឺវាមានប្រយោជន៍សំខាន់មែនតែនហើយវាជាការជួយរួមចំណែកផ្នែកភូមិនៅក្នុងឲ្យការកាត់បន្ថយផ្នែកមួយនៃការប្រឈមអាកាសធាតុក៏ដូចជាការបដិញ្ញាចិត្តរបស់ក្រុមមឹករដ្ឋបាលនៅលើឲ្យឆាអន្តរជាតិនានាតកតោងទៅនឹងការសន្យារបស់ខ្លួនក្នុងឲ្យការថែរក្សាកម្រិតព្រេសឈរឲ្យបាន60%ត្រឹមឆ្នាំ2030សម្ណារបស់អ្នកធ្វើការងារផ្នែកបរិស្ថានបែបនេះធ្វើឡើងស្របពេលដែលក្រសួងបរិស្ថាន នៅប៉ុន្មានឆ្នាំចុងក្រោយនេះតែងតែរៀបរៀងសកម្មជនបរិស្ថាននិងបណ្ដាញសហគមន៍ការពារព្រៃឈើបានឲ្យចុះល្បាតព្រៃឈើនិងធ្វើពិធីបំពោះជាដើមដោយលើកហេតុផលថាមិនបានធ្វើលិខិតស្នើការអនុញ្ញាតឬចោតប្រកាសក្រមសហគមន៍ថាមិនបានចុះបញ្ជីផ្លូវការជាដើមពិធីប៉ុននេះនឹងចាប់បានធ្វើនៅថ្ងៃទី9ខែធ្នូដោយគណៈកម្មការពិធីប៉ុនរៀបចំសម្អាតទីលាត្រៀមសម្ភារៈ នឹងពិធីស mm -hmm. ែនព្រេនអរោគអរិយណតានឹងមានព្រះសង្ឃសម្ដែងធរទេសនាផងនៅថ្ងៃទី10ខែធ្នូជាកម្មវិធីបំពស់ដើមឈើពិធីនេះនឹងធ្វើនៅចំណុចអូស្ពងនៃព្រះរោការបាទលោកនិងអ្នកនាងកំពុងតាមដានស្តាប់ការផ្សាយរបស់វិទ្យុអេស៊ីសរៃពីរដ្ឋធានីវ៉ាសិនតុនសហរដ្ឋអាមេរិក ក្រៅពីលោកដានាងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរិតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកដានាងក៏អាចស្ដាប់ការផ្សាយរបស់យើងខ្ញុំក្នុងពេលដំណើគ្នានេះដែរតាមរយៈវិទ្យុរលកធរការខ្លៃឬ Software តាមកម្រិតនិងកម្ពស់រីតតនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លៃ13715 kHz ស្មើនឹងកម្ពស់ 22m ពេលជប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធេរការខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង11240 kHz ស្មើនឹងកម្ពស់ 25m បាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាដេលលីនិង thonthien ធម្មជាតិវិញម្ដង ក្រមអង្គការសង្គមស៊ីវិលនិងសហគមន៍ជាង20ស្ថាប័នផ្សារសាទៅរដ្ឋាភិបាលស្នើសុំឲ្យបង្កើតយន្តការច្បាស់លាស់ការពារសិទ្ធិដេឃលីនិងធនធានធម្មជាតិសំណារនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈវិធិសនិទ្ធសហគមន៍ផ្នែកចិត្តការពារកូវីដ19ការពារសិទ្ធិដេឃលីនិងធនធានធម្មជាតិការពិព្រឹកថ្ងៃទី7ខែធ្នូបាលពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសូជីវីរាយការណ៍ជំវិញព័ត៌មាននេះ ក្រុមអង្គការសង្គមស៊ីវិលសហជីពនិងបណ្ដាញសហគមន៍ជនជាតិដើមភាគតិចដែលធ្វើការពាក់ព័ន្ធនឹងកសិកសិទ្ធិមនុស្សសិទ្ធិដីធ្លីនិងធនធានធម្មជាតិប្រមាណ1000នាក់បន្តទីមទីអរថៈភិបាលនិងស្ថាប័នពាក់ព័ន្ធភ្និនិតមើលនិងដោះស្រាយវិបត្តិដីធ្លីនិងធនធានធម្មជាតិដែលកំពុងកើតមានយ៉ាងក្តៅគគុកក្រុមអង្គការសង្គមស៊ីវិលទាំងនោះរួមមានសមាគមសម្ព័ន្ធសហគមន៍កសិកកម្ពុជាសមាគមអាតហុក អង្គការលីកាដូសមាគមធៀងថ្នោតសមាគមប្រជាធិបតេយ្យឯករាជ្យនិសិទ្ធិក្រៅប្រព័ន្ធនិងសហគមន៍ជនទីដើមភៀតតិចនៅខេត្តភៀតអេសានជាដើមប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនិសិទ្ធិក្រៅប្រព័ន្ធលោកវណ្ណពើថ្លែងនៅក្នុងកម្មវិធីនោះថាអ្នករំលោភដីធ្លីមានទាំងអតីតអភិបាលខេត្តអុកញ៉ានិងមន្ត្រីពូករលួយមួយចំនួនបានខុបខិតគ្នាជាប្រព័ន្ធបំផ្លាញធនធានធម្មជាតិនិងសេចក្តីសុខរបស់ពលរដ្ឋខ្មែរលោកថាបញ្ហាទាំងនេះ ពុលរដ្ឋតើទួលរងក្នុងការជួយຈັດអត់ឈប់ឈរនឹងផ្សោកស្មានបប៉ះពាល់ជីវភាពរស់នៅរបស់ពលរដ្ឋប្រការនេះលោកផ្ញាសាស្ត្រទៅរដ្ឋាភិបាលនៅស្ថាប័នពាកព័ន្ធត្រូវមានយន្តការចាកលមួយដោះស្រាយឲ្យមានប្រសិទ្ធភាពលោកសង្កត់ធ្ងន់ថាយន្តការដោះស្រាយដីធ្លីពុំមែនបងកើតតែគណៈកម្មការរកមុខពលរដ្ឋរងគ្រោះដើម្បីធ្វើទុកបុកម្នេញលើសហគមន៍ដីធ្លីដែលតតវាเตรียมទីឲ្យអាញាធររកយុត្តិធម៌ដល់ពួកគាត់នោះទេ យើងមើលឃើញថាដីធ្លីមួយចំនួនទោះបីជាមានប្លង់រឹងប្លង់តុនយ៉ាងណាក៏ដោយត្រូវបានមន្ត្រីខលខូចពុករលួយមួយចំនួនអគញាចិត្តខ្មៅមួយចំនួនតែងតែរំលោភទ្របសម្បត្តិរបស់ប្រជាពលរដ្ឋដែលគាត់អាស្រ័យផលជាច្រើនឆ្នាំមកហើយទាំងអស់នេះវាជាងកតាមួយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែររងការជិះចាប់អត់ឈប់ឈរវាជាបញ្ហានៅតែងំញីនៃការរស់នៅរបស់បងប្អូនជនជាតិដាំភេតិចនិងបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេស រីឯប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនបានថ្លែងនៅក្នុងកម្មវិធីនោះដែលថាការប្រារព្ធពិធីនេះក្នុងបំណងចែករំលែកក្តីកង្វល់រួមជុំវិញបញ្ហាវិវាទដីធ្លីនិងការបាត់បង់ធនធានធម្មជាតិសិទ្ធិមនុស្សការរំលោភសិទ្ធិមនុស្សដើម្បីជំរុញរដ្ឋាភិបាលពីនិតនិងដោះស្រាយដោយវិជ្ជាមានលោកថាក្រុមអង្គការសង្គមស៊ីវិលមិនចង់ឃើញរដ្ឋាភិបាលបន្តចាប់ខ្លួនសហគមន៍ដីធ្លីអ្នកការងារពីបរិស្ថាន នឹងចាប់ខ្លួនជនចេដើមភៀតតិចផ្ដន់ទ ೀತ ទោះដោយប្រព័ន្ធតឡការនោះទេនៅក្នុងដំណាក់កាលនៃការជួបប្រជុំដ៏លម្អនេះក៏មានសកម្មជនមានប្រជាពលរដ្ឋមានកសិករកម្មកររងនឹងការចោតប្រក័ននិងការធ្វើទឹកបុកមកដែញតាមសំណាក់ប្រព័ន្ធតឡការនឹងការប្រាស្រ័យច្បាប់ដើម្បីធ្វើការកម្រៀមកំហែងទៀតសម្កត់ហើយរហូតដល់មានការចាប់ខត់ខ្លួនតំណាងសហគមន៍ដីឆ្លីតំណាងសហគមន៍កសិករ កម្មកកក្នុងការប្រារព្ធច្បាប់កូវីដមិនអាចមានការជួបប្រជុំនៅពេលដែលបងប្អូនធ្វើការតវ៉ានៅការពីដេដលីចំណៃប្រធានសហគមន៍ជនជាដាមភៀតទីភ្នងភូមិក្បាលរមាសខេត្តស្ទឹងត្រែងលោកស្រីស្រាងឡាញ់រៀបរပ်នៅក្នុងវេទិកានុថាការសាងសង់ទំនប់វេរីអកិសនីសេសានក្រោមពីរបានបុលិចភូមិគំណើតធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរបស់អ្នកភូមិជាច្រើនគ្រួសារធ្វើឲ្យពួកគាត់វេទនាហើយពួកគាត់បានរំកិលទៅរកនៅលើទីទួលស្វត្ថិភាព នៅស াপ্তե ស្ដ ays ស្រណោះព្រៃពិគ្រ្សានិងធនធានធម្មជាតិនៅតំបន់នោះលោកស្រីថាបំណងរួមរបស់ពលរដ្ឋឲ្យរងផលប៉ះពាល់ពីដំណុះវារីអាកិសនីសេសានក្រៅពីគឺទាមទារចុះបញ្ជីដីសហគមន៍ភូមិក្បាលរមាសដែលមានទំហំចិត8000ហិកតាប៉ុន្តែអាជ្ញាធរខេត្តស្ទឹងត្រែងបដិសេធលោកស្រីបញ្ជាក់ថាអាជ្ញាធរខេត្តបានអនុញ្ញាតឲ្យសហគមន៍ចុះបញ្ជីដីព្រៃសហគមន៍ត្រឹមតែជាង900ហិកតាប៉ុណ្ណោះបង្កឲ្យបាត់បង់ព្រៃឈើព្រៃជំនឿ នៅកပ်ស្បនឹងទុនធានធម្មជាតិដែលអ្នកភូមិអាស្រ័យផលយู่មកហើយអឺតាំងពី2014ដល់15រហូតដល់2021គឺមានបញ្ហារឿងដីឃ្លីមិនទាន់មានការដំណះស្រាយច្បាស់លាស់ជូនអោយសហគមន៍យើងខ្ញុំនៅតំបន់ដីដែលលិចទឹកសេសសល់ពីលិចទឹកបាត់អង្គធនភិរីស្ថានក្រម2រឿងរ៉ាវជាក្រើនមានគៀបសង្កត់ បណ្ដឹងឲ្យច្បាស់លាស់ពីភូមិគំណើតរបស់ខ្លួនតំណាងសហគមន៍រូបនេះបង្ហាញពីពិភពអយុធេធ្ទៈនឹងការឈឺចាប់ខ្លោយផ្សានៅគ្រាដែលអញ្ញាធររំលោភសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចភ្នំម្ដងហើយម្ដងទៀតពីគរងអភិវឌ្ឍវិរីអកិសនីសេសានក្រំ២លោកស្រីបន្តថាមកទល់ពេលនេះតំណាងសហគមន៍៣នាក់ហើយកំពុងជាប់បណ្ដឹងនៅតុលាការដោយសារតែនាំគ្នាតវ៉ាទាមទារសំណងនិងដំណោះស្រាយផលប៉ះពាល់នានា បន្ទាប់ពីក្រុមហ៊ុនបិទទ្វារទឹកពលលេចផ្ទះសម្បែងនិងភូមិកំណើតឆ្លើយតបរឿងនេះអ្នកណនពាករដ្ឋាភិបាលលោកផៃសិផានស្វាគមចំពោះសម្ដាទាំងនេះដោយលោកចាត់ទុកថាជារឿងល្អលោកថាការរំលោភដីធ្លីនិងទុនធានធម៌ជាតិរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ដោះស្រាយដោយចាត់ឲ្យរដ្ឋមន្ត្រីក្រសួងដែនដីគឺលោកជាសុផារ៉ាចោះមូលដ្ឋានធ្វើកិច្ចការងារទាំងនេះលោកបញ្ជាក់ថាជំហររបស់រដ្ឋាភិបាលគឺប្រឆាំងនិងបង្ក្រាបជົນណាដែលបំ ពីបំពេញដីធ្លីនិងបំផ្លាញធនធានធម្មជាតិឲ្យបរដ្ឋមូលដ្ឋានអាចផ្ញើសាស្ត្រតាម Facebook ទៅថ្នាក់ដឹកនាំកម្ពុជាដើម្បីដោះស្រាយរឿងនេះយើងស្វាគមន៍ចំពោះមតិ តែចូលរូមរបស់អង្គការសង្គមស៊ីវិលឬប្រជាប្រវត្តដែល ਲੋ កអាចបញ្ចេញមតិតាមប្រជាអ្វីដែលវាលាហ្វេសប៊ុករបស់ទីយុររដ្ឋន័យទីក៏ប៉នយរដ្ឋន័យត្រៀមជាអចិន្ត្រៃយ៍ក្នុងការឆ្លៃតវិញក៏ដាក់មកស្ថាប័នប្រឆាំងនឹងពពកលួយឬក៏ស្ថាប័នដល់សុខចិត្តដែលយើងឃើញថាជាស្ថាប័នអនុវត្តតាមកម្មការនេះក្រុមអង្គការសង្គមស៊ីវិលក្រុងរៀបចំកម្មវិធីសន្និសិទ្ធសហគមន៍នេះរយៈពេល2ថ្ងៃជាប់គ្នា គ្នុងថ្ងៃទី7ដល់ថ្ងៃទី8ខែធ្នូដោយផ្តោតសំខាន់លើការជំរុញឲ្យមានយន្តការដោះស្រាយច្បាស់លាស់ពីរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធតេតិននឹងស្ថានភាពសហគមន៍ដីធ្លីក្រីក្រក្នុងទីក្រុងនិងសិទ្ធិជាមូលដ្ឋានរួមទាំងផលប៉ះពាល់សិទ្ធិមនុស្សនិងយន្តការដោះស្រាយវិវាទជាតិនិងអន្តរជាតិផងដែរចាននីខ្ញុំសូជីវីវីតឈូអេស៊ីសេរីប្រធានាធិបតី Washington វាពីបាទលោកអ្នកនាងកញ្ញាចិត្តិមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលក compung កាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងខណៈដែលរបបនេះក compung ប្រឈមនឹងការដាក់សម្ពាធនឹងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាចសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យមួយចំនួនទៀត រដ្ឋាភិបាលលោកហ៊ុនសែនតែងតែបញ្ណាយមុតនភិបចំពោះតំណែងស្ដេចរមួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់កម្មនាបដល់រដ្ឋាភិបាលរបស់លោកឲ្យងាកមកដើរតាមគំរូប្រជាធិបតេយ្យនិងគោលសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងតែពឹងផ្អែកខ្លាំងមកផុតនោះ អាចនៅឆោជាបង្អែកការពីររបបលហ៊ុនសែនបានរឹងមាំជាឬករហូតដែរឬទេបាទសូមលោកនិងអ្នកស្ដាប់បត់វិភាគអំពីរឿងនេះរបស់លោកជុនច័ន្ទបតដោយតទៅសម្ពីថ្មីៗដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានสหរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកាត់ឡើងក្រោយពីរបបលហ៊ុនសែនបានបំផ្លាញចោលលើក្តីស្រមៃរបស់ប្រជាពលរដ្ឋខ្មែរ ដែលចងឃើញកម្ពុជាដើរលើកង់ឡងមួយឈ្មោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រកបលោកហ៊ុនសែនបានរំលាយក្រុមលេខបកសង្គ្រោះជាតិដែលជាបកប្រជាដ៏មានឥទ្ធិពលបំផុតអាចតទល់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រជាងាពសង្កត់លឺអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកអត់ស្រាសស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែន មិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពអឺរ៉ុបបានឆ្លើយតបជាឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន20%ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែຈັດវិធីសាស្ត្រជាហោហែដើម្បីដាក់សម្ពាធលើរបបលូហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះ ចំណាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនទាំងម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់ការអំណាចគំពូលគំពូលនៅក្នុងជួររដ្ឋាភិបាលទីហានពលិស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានគេឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិប្រជាពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោក អាចប្រឈមនឹងការបង្កអត្រពសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដីធិបតេយ្យនៅលើពិភពលោកនឹងមិនមានសិទ្ធិចូលមកកាន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសមាភាកអឺរ៉ុបមានបំណងបង្ខំឱ្យរបបលុខុនសែនស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈលលើគោលការណ៍អភិក្រិតចំពោះគោលនយោបាយការបរទេសរបស់ខ្លួន ដោយម <-pots -t> <boundaries> ានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចប្រពំរៀងสันติភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទនកម្មរបស់អាមេរិកអាចវាយទំលុះប្រព័ន្ធគ្រប់គ្រងបែបមេគន្ធ្រាញរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលរសៀលនេះទនកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែន លោកហ៊ុនសែនកកកាន់តែស្រវาสទៅញរដ្ឋទៅពឹងចិនឲជួយរឿងរដ្ឋទៅពឹងចិនឲជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញលោកហ៊ុនសែនស្នើចិនបង្កើនការនាំតំណែងកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទិសយោចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើន ស្នើសូមជំនួយចិនពីសង្គ្របជំនួបជាមួយចិននិងអន្តរអន្តេញបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជួយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំบูรងបងអស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាកតិចណាស់ដែលចិនបានច្រានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនិងការទូតគេឃើញចិនចេញមកគ្រប់ត្រួតរបបលោកហ៊ុនសែន ក <cðús> ្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលូហុនសានទុបទល់នឹងដំណកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រោយនេះហើយទើបគេឃើញលូហុនសានតែងតែទៅត្រុកទៅរកចិនពេលខ្លះទៅទាំងបិញច្រាសទឹះនឹងតែងតែសំដែងឲ្យគេឯងឃើញថាចិនគឺជាបង្ឯករឿងមំតែមួយគត់ដែលអាចការពាររបបលោកបានក្រៅពីបង្ហាញភាពលំអៀងវុតសរសើរលួងលោមយកចិត្តចិនគេសង្កេតឃើញថាលូហុនសាន កតញ្ញតែបានផ្កឿននឹងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទឹកមុខម្និញគៀបសង្កត់លោកក្រមប្រជាជននឹងសកម្មជនដែលឈឺឆ្អែលបញ្ហាសង្គមនៅពេលមានការរឹសគន់ឬសម្ពីតពីលោកខាងលិចម្ដងម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពីតលើលោកកណ្ដាលតខ្លាំងលោកនឹងរុញក្រមប្រជាជនឲ្យកាន់រលាយកាន់តឆាប់ជាការពុតមុខបើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមានហ៊ានផ្កឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំនួរសំខាន់មួយនៅត្រង់ថា តើចិនអាចថិតនៅក្នុងស្ថានភាពវិញមួយដើម្បីឈរជិះបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនឹងតើថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះក្នុងរយៈពេលជាង40ឆ្នាំខាងក្រោយនេះចិនគឺជាមហាអំណាចកម្ពុញរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយោធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកម្ពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយ 1ក្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមីដក្នងជាមនុស្សផ្ដាច់ការប្រព្រឹត្តអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបងអែករបស់មីដក្នងផ្ដាច់ការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុកស្មាញជាច្រើនដែលអាចរារាំងមហាអំណាចថ្មីមួយនេះ មិនឲ្យសម្ដេចមហាចតាលឿនរหัสរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអស់ពេលសម្រាប់លិចរត់បាតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's <muchos> Rise ឬ અવ សាននៃការរះឡើងរបស់ចិនចេញផ្សាយដោយអ្នកសាសនាវិន័យមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិ២រូបគឺលោក Michael Buckley និង Hal Brand បានវាតម្លៃថាក្រុងពេកាំង គំពងអស់ពេលឈួងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកតេងពីកត់សម្គាល់ថាការដែលចិនកម្ពុងអន្តះអន្តែងខំស្ទុះរុញខ្លួនឯងយ៉ាងកំភក់បែបនេះក៏ដោយសារតេចិនចិត្តអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយហើយក្រុងពេកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពិភពភួយស្រួយធនធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលាក់កំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធនធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំ ដោយសារតែមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះគំណានសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តក្នុងការស្វះគមរបស់ពិភពលោកដែលជាកត្តារួមចំណែកទាញអ ጀንዳ ដើរយឺត លោក Michael Buckley និងលោក Halbrand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទិន្នន័យចំនួនពាក់កណ្តាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលធនធានពុលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិកជនចិនបាត់បង់ដីស្រែចំការដែលបានធ្វើឲ្យប្រទេសនេះ ការជាប្រទេសដែលនាំចូលផលិតផលកសិកម្មចច្រើនជាងគេបងអស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបັດបងធនធានមនុស្សដែលជាកំពឡាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិន។អ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បងមនុស្សពេញកំពឡាំងធ្វើការប្រមាណ70លាននាក់។ នឹងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនឹងបង្កើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្ដាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសាគ្រាឯកជន មិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគមន៍គ្រប់គ្រងដែលរដ្ឋទទួលបានប្រមាណ80%នៃកម្ចីក្នុងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបែបផ្តាច់ការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់ក្នុងការគ្រប់គ្រងរបស់ពិភពលោកជាក់ស្តែងប្រទេសដែលមានសេដ្ឋកិច្ចលួតលាស់ខ្លាំងភ្នាក់ចរើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិន អ្នកជំនាញសាធារណថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធ្ងន់ធ្ងរចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាសទាំងពីសំណាក់ក្រមប្រទេសនៅក្នុងតំបន់ដែលកំពុងមានចំនួនជាមូលចិននៅสมុតចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងៗទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់និយាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួន ដូចនេះទឹកគឺមើលឃើញថាមានការបង្កើតឡើងនៅក្រមប្រទេសសម្ព័ន្ធនិមិត្តនៅក្នុងតំបន់ឥណ្ឌូប៉ាស៊ីហ្វិកដើម្បីតុបតលនឹងអត្តពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយធ្វើពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះໄតវ៉ាន់ដែលចិនធ្លាប់ប្រកាសជាចរើលើកចរើនសាថានឹងប្រើកម្លាំងតបដើម្បីវាយកកោះនេះប្រសិនបើកោះໄតវ៉ាន់ហ៊ានប្រកាសឯករាជ្យបដិចេញពីចិន ព្រះសិទ្ធិបច្ចិនកំពុងមានបញ្ហាស្មុកស្មានជាច្រើនដោយការអាហាងរបស់អ្នកជំនាញមែននោះចិនប្រហែលជាពិបាកធ្វើជាបងអាយរឿងមួមរបស់មេដឹកនាំបដិការដែលมันគ្រប់សិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយព្រសិនបមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំៗដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរមែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរ លើរបបលុខុនសែននៅឡើយទេសហភាពបរិបតឿតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម20%នេះក៏បានធ្វើឲ្យរបបលុខុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្នេះលុខុនសែនមិនរត់ទៅពឹងចੰញអោជួយបើកចំហទីផ្សារសម្រាប់តំនឹងកម្ពុជានោះឡើយជាការពុតណាស់ប្រសិនរបបលុខុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនកំតិចគណៈបពច្ឆັງមិនរំលោភសិទ្ធិមនុស្សនោះទេ កម anyway, well. ្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលឺលោកហ៊ុនសែនសមាជិកក្រុមអាជីវកម្មរបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រជាជាតិគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាប័តដោយស្ដារប្រជាធិបតេយ្យឲ្យរសឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទឹកបោកមនីងក្រមប្រជាឆັງឈប់ធ្វើបាបអ្នកឈឺឆ្លាល់បញ្ហាសង្គមនោះកម្ពុជា អាចទទួលបានអ្វីអ្វីដែលបាត់បង់មុខវិញទាំងអស់ហើយលោកហ៊ុនសែននឹមនត្រីរបស់លោកក៏ប្រហែលជាមិនទទួលតនកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែអេរីយ៉ាប័តធ្វើកំណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលក្ខ í ប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រាកដលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំង ដូចនេះមធាវីបាយល្អបំផុតគឺត្រូវកំតិកក្រមប្រឆាំងដើម្បីបន្តការអំណាចដូចនេះហើយបានគឺមានការសន្និដ្ឋានថាអ្វីអ្វីដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគត់គឺដើម្បីការពៀអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោកយ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្តាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលនឹងមានជីវិតបន្តកាន់លីបានលើកឡើងថាអំណាចដែលថិតថេររងមមបំផុត គូអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបលូហ៊ុនសែននៅតែបន្តដឹកនាំបែបផ្តាច់ការរបបរបស់លោកក៏នឹងបន្តទៅទួលរងទនកម្មពីប្រទេសប្រជាធិបតេយ្យធំធំហើយទនកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសជិនដែលលូហ៊ុនសែនតែងរត់ទៅពឹងជាបងឯកនោះក៏ប្រហែលជាមិនអាចជួយលូហ៊ុនសែនខ្ជិះដងហើមដកបានគ្រប់តែពីនោះដែរព្រោះថាជិនខ្លួនឯង ក៏កំពុងឈានដល់កម្រិតមួយត្រដកខ្យល់រួចហើយដែរខ្ញុំជន់ចិនបុតវិទ្យាអាជីសេរី Washington លោកដានៀងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអសីសរ័យនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកដានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លីឡ ாய் ខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមកາງងារទាំងអស់នៃវិទ្យុអសីសរ័យសូមអរគុណនិងសូមជម្រាបលា